បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរមាន02មកគ្រឿងប៉ុណ្ណាបាទឡានសនុំក្លៀងឡានសាច់ដែកចេញញញឡានសារបស់បងប្អូនយើងបាទមកមើលទស្សនាទាំងអស់គ្នាជាមួយនឹងឡានទីនេះដែរបាទផ្លាតលេខ 2RL បាទ8608បងប្អូនយើងបាទថ្ងៃឡានស្អាតបងប្អូនណាបាទសេរី02នេះដែរបាទមានហើយមុខបងប្អូនណាបាទហើយមុខម៉ាស៊ីនត្រជាក់ហ្នឹងហើយដើម្បីវាត្រជាក់ម៉ាស៊ីនបងប្អូនយើងបាទជាមួយនឹងឡានទីនេះដែរបាទមកទស្សនាទាំងអស់គ្នាបាទសម្រាប់បងប្អូនចង់បានឡានហ្នឹងហើយ Starex 02បាទ Starex 02ប្រភេទឡានស្អាតបាទឡានសនុំក្រាំងឡានទឹកឆ្នាំស៊ីនច្រើនមកពីកូរ៉េបាទបងប្អូនណាបាទឯកសារគ្រប់អស់បាទមានមក complete តែម្ដងបងប្អូនយើងបាទមកទស្សនាទាំងអស់គ្នាទៅបាទហ្នឹងហើយបងប្អូនណាបងប្អូនចូលទស្សនា complete ចូលចុច like share subscribe ព្រោះកណ្ដឹងផងបាទ share ម្ដងមួយមកបាទបងប្អូនយើងហ្នឹងហើយខ្ញុំនឹងបង្កើត live video ត້ອງក្តៅបាទត້ອງលងាជួបបងប្អូនកំពុងទស្សនាតែម្ដងបាទក្តៅក៏ថតដែរបងប្អូនណាបាទមានបញ្ហាទេសំខាន់ទៅបងប្អូនចុច like share subscribe ហ្នឹងហើយដើម្បីទទួលបានព័ត៌មានថ្មីខ្ញុំសុខចិត្តក្តៅបាទអីទេឡូវកំពុងតែ live ថ្ងៃក្តៅបងប្អូនណាបាទកំពុងតែ live ថ្ងៃក្តៅឲ្យបងប្អូនទស្សនាបាទសម្រាប់បងប្អូនចូលមក Starex 02ទៅប្រើប្រាស់គឺមិនខំដល់ live បាទនេះដែរឡានរបស់យើងឥឡូវយើងចាំស្ដាប់ទ្វាររបស់វាបិទបងប្អូនណាបាទបាទភ្លឹបភ្លឹបតែម្ដងហ្នឹងហើយភ្លឹបតែម្ដងហ្នឹងហើយគឺសំឡេងស៊ីនតែម្ដងបងប្អូនណាបាទអត់មានប៉ះអត់មានបុកអីទេជាមួយនឹងទ្វាររបស់វាដែរបាទមកជុំទានាឡានស្អាតអស់បងប្អូនណាបាទ02ហ្នឹងហើយ02តាប់ឡូនៃឡានរបស់យើងបាទស្អាតតែម្ដងបងប្អូនយើងបាទសម្រាប់បងប្អូនដែលចង់បានឡានយកប្រើប្រាស់បាទ02ប្រភេទឡានស្អាតសនុំក្លៀងបាទអាចតែតំណងសាសុខបានជាមួយលេខខ្ញុំនឹងចំណងជើងបងប្អូនយើងបាទឡានទីនេះដែរបាទនៅខាងបាទនៅភ្នំពេញបងប្អូនណាបាទឡាននៅភ្នំពេញបាទចង់ដឹងព័ត៌មានច្បាស់អាចតែតំណងសុខបានជាមួយលេខខ្ញុំចំណងជើងបាទឡានយើង12កៅអីបាទបងប្អូនណាបាទ12កៅអីទស្សនាទៅភ្លើងប្រព័ន្ធភ្លើងសិនចាក់មក complete តែម្ដងបងប្អូននឿយទៅយកទៅប្រើប្រាស់តែម្ដងបងប្អូនណាបាទនឿយយកទៅប្រើប្រាស់តែម្ដងធានាសាច់ដែកបាទធានាទឹកឆ្នាំបាទស៊ីនច្រើនតែម្ដងបងប្អូនណាបាទឡានស្អាតទស្សនាឲ្យតោះបងប្អូនយើងបាទធានាមកអែមឲ្យតែម្ដងសម្រាប់បងប្អូនយកប្រើប្រាស់គឺមិនខំដល់ឡើយឥឡូវយើងមកទស្សនាខាងក្រោមនៃឡានរបស់យើងទាំងអស់គ្នាបាទបាទនេះដែរអត់មានពុកអត់មានអីទេបងប្អូនណាបាទអត់មានពុកអត់មានអីទេបាទទស្សនាទៅបងប្អូនយើងបាទឡានអែមតែម្ដងសាក់ស៊ីតែមានបញ្ហាដែរបងប្អូនណាបាទសាក់ស៊ីក៏មានបញ្ហាដែរធានាមកឈូតឲ្យតែម្ដងបងប្អូនណាបាទធានាមកស្អាតឲ្យធានាសាក់ស៊ីបាទកង់នៅថ្មីថ្មីបងប្អូនណាបាទកង់នៅថ្មីថ្មីបងប្អូនអាចទៅប្រើប្រាស់បានជាមួយនឹងឡានទីនេះដែរបាទឥឡូវយើងដើរមើលជាមួយនឹងឡានយើងមកជុំលេងសិនហ្នឹងហើយបាទមកមើលឡានយើងមកជុំលេងសិនហ្នឹងហើយថាស្អាតប៉ុណ្ណាបាទជាមួយនឹង Starex 02បាទគម្របមុខបើកបងប្អូនណាគម្របមុខបើកផ្សេងញ៉ាញ់តែម្ដងឥឡូវយើងមកទស្សនាទាំងអស់គ្នាបាទបងប្អូនយើងបាទនេះដែរឡានរបស់យើងបាទស្អាតតែម្ដងបងប្អូនណាបាទឡានរបស់យើងស្អាតតែម្ដងបាទក្នុងខ្ចីបាទបាទខ្ចីស្អាតមែនតើបងប្អូនណាបាទស្អាតមែនតើបាទចង់បានយកប្រើប្រាស់គឺមិនកំដងឡើយបាទ02នេះបាទនិយាយពីម៉ាស៊ីននិយាយពីគ្រឿងក្រៅអាវាវិញកៅ4.05ឯដូរដែរបាទគឺខ្ចីញញម៉ាស៊ីនស្ងាត់អបលេខមកអែមតែម្ដងបងប្អូនណាបាទនៅយកទៅប្រាប់ប្រាស់តែម្ដងបាទទស្សនាទៅអត់មានពុកអត់មានក្រហមដៃត្រង់ណាទេបាទទិញភ្លាមប្រើភ្លាមតែម្ដងបាទជាមួយនឹងឡានទីនេះដែរបាទទិញភ្លាមប្រើភ្លាមតែម្ដងបាទធានាមកអែមឲ្យបាទធានាមកអែមឲ្យតែម្ដងអពអូននៅយកទៅប្រើប្រាស់បាទជាមួយនឹងឡានទីនេះដែរបាទសនុំក្លៀងបងណាបាទសនុំក្លៀងតែងភ្លាមប្រើភ្លាមបាទមកចាំទៅវិញទៅទេបាទប៉ុនភ្លើងសិនចាក់នេះនៅដើរទាំងអស់តែម្ដងបងណាបាទដើរទាំងអស់តែម្ដងបាទទស្សនាទៅបងយើងបាទទស្សនាឲ្យទៅពិតជាស្អាតមែនតើជាមួយនឹងឡានទីនេះដែរបាទធានាមកឈូតឲ្យបងណាបាទធានាមកឈូតឲ្យធានាមកអែមឲ្យតែម្ដងជាមួយនឹងឡានទីនេះដែរបាទឡានស្អាតបងណាបាទឡានស្អាតទស្សនាឲ្យទៅបងយើងបាទឡានស្អាតបងប្អូនណាបាទឡានស្អាតសនុំក្លៀងទៅអស់តែម្ដងបាទក្អីក៏ក្អីក្លៀងដែរអត់ទាន់បានដេស្រោមពូកទេបាទបងប្អូនទៅប្រាប់ប្រាស់ទៅគឺមិនខំដល់ឡើយជាមួយនឹងឡាននេះដែរបាទចង់ដែរប្រញាល់ឡើងបងប្អូនណាបាទចំនួនគឺមានកំណត់យូរមានតែមួយគ្រឿងទេបាទ02ពេលឡានស្អាតសនុំក្លៀងច្រើនបាទថ្លៃវានៅនឹងចំណងជើងបងប្អូនណាបាទអាចចរចាបានបាទថ្លៃនៅនឹងចំណងជើងបាទអាចចរចាបានបាទឡាននៅស្អាតច្រើនតែម្ដងបាទមកមើលគឺមិនខំដល់ឡើយជាមួយនឹងឡាននេះដែរបាទតានាស្អាតតានាមសិនប្របលេខអែមតំណងបងប្អូនណាមកមើលគឺមិនខុសចិត្តឡើយឡានស្អាតបងប្អូនមានការជំរឹះបាទហើយចឹងដែរវីដេអូយើងមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបងប្អូនចំណាយពេលលឹមតាមដានទស្សនាវីដេអូខ្ញុំ
please subscribe me. Bye bye everybody. បាទបងប្អូនយើង